ចុះទៅក្រោមទៅទិញម្ហូបបងប្អូនចាចុះទៅផ្សារទៅផ្សារជីឡានចុះទៅនឹង45នាទីបងប្អូនបានទៅដល់កន្លែងផ្សារអង្ក្រមផ្សារអង្ក្រមក៏វាអត់ធំប្រហែលទេតូចល្មមណាគេហៅថាបាហាស្ទីញបងប្អូនចាភ្នំខាងនោះឯងទីញបងប្អូនចាភ្នំនោះក៏គេហៅថាស្ទេសឈុំស្គីដែរបងប្អូនអរគ្នាខ្ញុំថតក្នុងឡានមកពេលអញ្ចឹងទៅឃើញស្អាតប៉ុន្មានទេបងប្អូនចាតែធ្វើម៉េចចេះថតទៅឲ្យតាមបងប្អូនបានកំសាន្តលេងអញ្ចឹងណាចូលទៅក្រោមក្រោមភ្នំទៀតឯងចានេះផ្លូវខាងក្រោមភ្នំនេះខ្ញុំផ្លូវគេចេះឯងបងប្អូនចាហើយចូលទៅក្រោមភ្នំមួយទៀតចូលទៅក្នុងគេហៅថាទូណែលចូលទៅទៀតពេលតិចដូចថាក្រោម15ក្រោមអីហ្នឹងទៅវិកហ្នឹងទៅដល់ពេលអញ្ចឹងវាល្អណាបងប្អូនផ្លូវហ្នឹងក្នុងទូណែលហ្នឹងចាក្នុងខ្ញុំមិនដឹងថាហើយខ្មែរមិនដែរបងប្អូននិយាយមកថាខែតិចយ៉ាប់មែនតើគេដាក់អំបិលច្រើនណាដាក់អំបិលគឺដើម្បីឲ្យវាលាយអំបិលលើខ្នល់អញ្ចឹងបងប្អូនអញ្ចឹងទេកោហ្មងកោឲ្យយើងជីកពីលើហ្នឹងដឹងតែល្អហ្មងបងប្អូនចាខ្សែលើហ្នឹងខ្សែអំពូលភ្លើងបងប្អូនចាផ្លូវគេណាលោកស្រលនេះឯងផ្លូវទៅមួយទៀតបងប្អូនផ្លូវទៅទីណាបងប្អូនចាអូបឡាជិះក្នុងឡាននៅពេលអញ្ចឹងទៅថតឲ្យច្បាស់ហ៎បងប្អូននឹងឲ្យថតបងប្អូនកំសាន្តមើលខាងមានខ្ញុំអញ្ចឹងណាក៏លោកបងប្អូនចង់មកលេងចាមានបងប្អូនក៏ចង់រៀនជិះស្គីអីអញ្ចឹងទៅមកលេងខាងនេះបានបើបានមកលេងហើយក៏ផ្លេចមកលេងនឹងខ្ញុំផងឈើចឹងស្អាតស្អាតណាបងប្អូនចាចូលទៅក្រោមដីទៀតហើយនេះក្បកកបែងណាបងប្អូនអើយអ្នកដែលពុលឡានលមអីចាប់បដ ாய் ជាថតកំសាន្តលេងណាបងប្អូនកំតន់ធុញអីចាអូយនៅយូរទៀមរមកចុះទៅដល់ក្រោមទៅដល់ផ្សារ
ហើយសារនឹងតូចទៀតទៅដល់បងប្អូនចាមិនធំអីប្រមាណទេបងប្អូនចាសូម follow page comment page និង share page កណិការម្នាក់មួយផងគឺដើម្បីកណិការធ្វើវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃបងប្អូនកំសាន្តលេងអញ្ចឹងបងប្អូនទាំងអស់គ្នាចា៎អញ្ចឹងវីដេអូនេះចាប់ត្រឹមហ្នឹងបងប្អូនទាំងអស់គ្នាជម្រាបលា bye bye